ពេលដែលយើងមានប្រចេកច្រើននៅក្នុងណេតវិនមួយឡើងទៅអ្នកទាំងអស់គ្នាដឹងថាពេលកាហ្វេហ្នឹងស្មើមួយម៉ែតាពេលកាហ្វេស្មើតែ1កែវទេណាម៉ាពេលហ្នឹងវាស្មើមួយប្រចេកវាស្មើមួយស៊ីស្ទឹមហើយពួកឯងខ្លាំងម៉េចបើកពេលដប់ស៊ីស្ទឹមក្នុងពេលមួយហ្នឹងម៉ាស៊ីស្ទឹមគេផ្សេងគ្នាដប់នេះមិនមែនម្នាក់ឯងហ្នឹងផ្សេងដប់ស៊ីស្ទឹមទេណាណាហ្នឹងហើយមិនអាច ណាប៉ុតជាមិនអាចអាចនៅនេះម្នាក់ឯងមួយស៊ីស្ទឹមតែមិនអាចក្នុងពេលមួយនឹងឯងធ្វើច្រើនស៊ីស្ទឹមបានហើយណាមួយទៀតបើធ្វើឲ្យមិនសិនយើងមានបញ្ហាក្រានក៏យឺតអីក៏យឺតពេលគ្រប់គ្រងទោះអែរឲ្យឆ្លងដល់ប្រទេសផ្សេងទៀតអញ្ចឹងពេលដែលពួកយើងបើកមកបើកឃើញប្រចេកគេគួរខ្លោះប្រចេកគេចេញណាណាអញ្ចឹងគ្រាន់តែរៃឃ្លីកជឿរើសពាក្យថាលោកណាណាខ្លោះប្រចេកដែរមិនពាក់ព័ន្ធចេញណា បន្តែទៀតខ្ញុំនឹងដែរឆែកមើលក៏វាសើពួកយើងប្រសិនបើម៉ាស៊ីនអ្នកណាដំណើរការនេតប៊ីនមានប្រូចេកលើស២មួយលើស១ណាកញ្ញាលើស២ពីរកញ្ញាអញ្ចឹងលើកទី1ហើយបាទណាមួយទៀតណាមួយទៀតរៃឃ្លីកតាមជឿរើសពាក្យ ដែលលិចនឹងខ្លោបាក់ដូចគ្នាតែខ្លងយើងអាចអូខេនវិញបានតែដែលលិចវិញសុខទៅទៅមកអត់ទេអត់មើលមើលអើយើងមកភ្លើងតោះវាថាចុះទៅទៅមិនអាចកកើតឡើងវិញបានទេមែនណាវាចុះប៉រ៉េឌីពីនមិនគួរមកភ្លើងកើតមកវិញតែមកភ្លើងទេណាដល់តែខ្លួនឯងភ្លើងហ្នឹងគាត់តមកស្អីទៀត បាទបានទូរិកខ្វិនផងបាទចឹងយើងអាចខ្លោប្រជែកបានណាឧទាហរណ៍យើងចង់ខ្លោប្រជែកច្រើនយើងអាចឆ្លៃនិយាយច្រើននឹងទៅរាយគ្លីកជឿរើសខ្លោប្រជែកទៅបាទតែប្រជែកដែលយើងបានធ្វើបានហើយចាំអរគុណពួកយើង open ប្រជែកដែលអ្នកទាំងអស់គ្នាបានធ្វើនោះឲ្យយកមកវិញក្នុងករណីដែលយើងរ៉ាន់នៅលើម៉ាស៊ីនខ្លួនឯងនឹងមើលអាឡៃ reason ប្រជែកនេះគឺយើងឃើញលឿនណា SK5 មែនទេចេញបាច់មកវិញហើយមែនទេតែប្រសិនបើយើង copy project folder នេះយកទៅលើម៉ាស៊ីនផ្សេងអញ្ចឹងម៉ាស៊ីនផ្សេងនោះមិនមាន project name យើងនៅក្នុង reason project ទេមែនទេអញ្ចឹងតម្រូវឲ្យយើងបរៃទៅរក project folder មែនទេបាទ project folder យើងផាត់នៅក្នុង ទីតាំងណា ត្រៃ Java 2013 ណែ SK5 មែនទេ បាទតែយើងមិនប្រហែលតាមពីមកស្គរទេអ្នកទាំងអស់គ្នាត្រូវបើកណេតប៊ីនមុនយល់ទេបើកណេតប៊ីនហើយបានយើងប្រហែលតាមណេតប៊ីន open project ណាបាទហើយយើងប្រហែលទៅរកអីគេDrive D Java 2013នឹងមកមែនទេបាទពេលដែលយើងប្រហែលយកមកអ្នកទាំងអស់គ្នាមើលនេះSJ file ដែលអ្នកទាំងអស់គ្នាឃើញនេះវាទៅជារូបពេញទៅពេញបាទយើងមើលនៅក្នុង Windows Explorer ធ្វើ folder ធម្មតាទេតែអ្នកទាំងអស់គ្នាមើលនៅក្នុងនេះវាមានឃើញរូបពេញទៅពេញអានឹងហៅថា project folder ណាហ្នឹងហើយចឹងឲ្យតែអ្នកទាំងអស់គ្នាគ្រប់ពី folder ទៅដាក់ម្សិលមិញប្រៃនៅម្សិលមិញឃើញពេញទៅពេញនឹងដូចនេះណាហ្នឹងហើយចឹងយើងអាច open project នឹងបាន select លើវាចុចពាក្យថា open ណាពេលនោះវានឹងត្រឡប់មកវិញណាណែបាទវានឹងត្រឡប់មកវិញយើងអាចរ៉ាន់កូដយើងបានបាទតោះនេះចឹងតទៀត ធម្មតាមួយប្រចេកមិនមែនមានតែមួយសាប់ប្រូក្រាមហ្នឹងទេអាចមានសាប់ប្រូក្រាមជាច្រើននៅក្នុងហ្នឹងបាទដូចជាយើងគ្រប់គ្រងលើស្ថាប័នមួយវាមានច្រើនពីផាតមិនហើយពីផាតមិនមួយវាមានប្រូក្រាមផ្សេងៗគ្នាមែនទេបាទឥឡូវខ្ញុំនឹងធ្វើសាប់ប្រូក្រាមមួយទៀតណាហ្នឹងហើយចឹងយើងអាចធ្វើប្រូក្រាមមួយទៀតនៅក្នុងហ្នឹងឲ្យ select ទៅលើអាផាតខេនេះទៅបាទរៃឃ្លីកជឿរើសពាក្យថា Java main class អ្នកទាំងអស់គ្នាអាចមើលមិនឃើញនៅប្រសិនពួកយើងអាចជាមិនឃើញទេឃើញចាំមកមិនហោះអាចអត់មានទេណាក្នុងករណីមិនមានតែអ្នកទាំងអស់គ្នាទាំងមានពាក្យថា other មែនទេបាទពួកយើងចូលមក other មកបាទចុចលើពាក្យថា Java បាទពួកយើងនឹងស្វែងរកឃើញពាក្យថា Java main class ណាហើយបាទពួកយើងចុច class name បាទ platform ໂອຣາຍຈັ່ງຄົບໄປວິດີໂອຜູ້ຍືດຕະໄຫຼແບກ100ດອກເດີ້ບໍ່ເຄີຍແນ່ອັນຈັ່ງແຫຼະນັ້ນຈັ່ງມາຜູ້ຈັ່ງມາດອກທີເດນັ້ນມັນຄົງການເຮົາຈະຕ້ອງປື້ໄປບາດ
បាទคลาสแนมតែគេคลาสแนมคลาสแนมគឺជាឈ្មោះរបស់ខ្លះអាឈ្មោះរបស់ខ្លះគឺជាឈ្មោះសាប់ប្រូក្រាមរបស់យើងហ្នឹងឯងឧទាហរណ៍ថាងាណែអឺប្រាប់ខ្លួនដល់ហើយគាត់ប្រាប់ថាអឺគឺប្រាប់ឲ្យខ្ញុំចាំតែផ្លេកតែមិនប្រាប់បានហ៎គេឲ្យខ្វាយមិនទេអ្នកនិយាយមកទៅហើយបាទអា class name ហ្នឹងគឺជា sub program ឈ្មោះ sub program ណាហ្នឹងឧទាហរណ៍ថាមិញនេះយើងបង្កើត sub program លើ order ឥឡូវយើងចង់បង្កើត sub program លើ stock យើងដាក់ឈ្មោះ stock ឲ្យយើងថាណែបាទតែឈ្មោះពួកយើងពាក់ព័ន្ធជាមួយ program នេះហាមទេដកនេះហាមទេកាហាមទេដកអីហ្នឹងបាទណាឈ្មោះតែអានិកោបានមែនទេបាទឈ្មោះខ្លះគេតែងតែផ្ដាមឡើងដល់អត្តធំឥឡូវខ្ញុំដាក់វិឈ្មោះថារិចអឺតែងចោលអញ្ចឹងហ៎ឈ្មោះអីក៏បានខ្ញុំចុចពីនេះទៅញ៉េពេលនោះវានឹងមកកាត់ប៉ាល់មួយទៀតឲ្យយើងបាទហើយវាក៏អាចមកកាត់ភេកមួយទៀតឲ្យយើងស្អីក៏បានញ៉េបាទមកមានតម្រងឲ្យយើងស្អីក៏បានស្អាតមែនទេបាទខ្ញុំនៅកាលណាដែលយើងចង់ទៅអាកូនមុននេះបងប្អូននេះចឹងហ៎តែចៃដំដៃជំនែច្រឡំផ្លោកនេះបាទចឹងហ៎បាទតែទៅមែនទេសម្បាច់ដែរដើម្បីផ្លេកនេះមកមកវិញហើយសំភៃពេកមែនទេចឹងយើងអាចត្រឡប់ទៅសេកោវិញបានណាដល់កន្លែងហ្នឹងខ្ញុំចាត់អាសេកោតែមុនសេកោខ្ញុំប្រាប់ពួកយើងសិននេះអារ៉េតេងហ្គើលនេះនេះទាំងអស់គ្នាតែយើងបើកាត់ឈ្មោះចឹងហើយយើងចង់អីគ្រូខ្ញុំចង់ដូរឈ្មោះពាក្យហ្នឹងឈ្មោះពាក្យហ្នឹងតែអាចគិតថាមានអេសតែខ្ញុំភ្លេចខ្ញុំច្រឡំដៃមិញគ្រូតែគាត់ទៅថាមានអេសមួយបានត្រូវតែពេលខ្ញុំមកថាអេសនោះឯងអានេះវាដាក់មកដៃកណ្ដាលមកដល់អត់ឲ្យអញ្ចឹងយើងអាចដូរឈ្មោះបានដោយអ្នកទាំងអស់គ្នាមិនមែនមកកែឈ្មោះឆៃចឹងទេអេសរើហើយបាទចង់កែវាណាយើងមកយកសូហ្វវែរដាក់ចូលចំកន្លែងវាហ្នឹងទៅយើងចុច control alt បាទចុច control alt អ្នកទាំងអស់គ្នានឹងអាចកែឈ្មោះថ្មីបានតាមចិត្តដែលយើងចង់បានអញ្ចឹងហ៎បាទតានេះនិយាយថាអ្នកឯងផ្សេងឈ្មោះបើភ្លឺណាស់បាទឈ្មោះចាស់អឺ rectangle មាន x មែនទេបាទ rectangle មាន x ហ្នឹងចាស់ណាបាទខ្ញុំចុច refactor ពេលនោះអ្នកទាំងអស់គ្នាមើលវីដេអូឈ្មោះយើងវាមិនដូរតាហ្នឹងវីដេអូតាហ្នឹងហេដូរទាំងសោមយ៉ាងយើងទៀតមែនទេបាទហេតុអីបានជាវាមិនឲ្យយើងដូរអានេះតាមចិត្តដោយសារតែវាតម្រូវការឲ្យយើងដូរទាំងឈ្មោះ file ដូរទាំងឈ្មោះដូរទាំងចូលណាអញ្ចឹងបាទយើងត្រូវចុច control o ណាចាំមិនចេះដូរដេតាអាផាខេនេះច្រើនព្រមចេះដូរដេតាហើយចុច control o បានដូរបានតទៅទៀតខ្ញុំចាប់ដើមសេកូ double width height parameter area បាទ width ស្មើ10 height ស្មើ5បាទ parameter ស្មើនឹងបដោយបូកសិនបាទគុណនឹង2បាទ area ស្មើនឹងបដោយគុណនឹងបដោយមែនទេបាទ output ខ្ញុំចង់ output វាខ្ញុំប្រើ system dot out dot print បាទពេលណាដែលវាបាត់អាលីសនេះពួកយើងអាចចុចត្រូវប៉ាក់ដើម្បីវានេះចេញមកវិញណាបាទយើងអាចអាប់ផុតទៅបាទអឺ parameter x បាទជាមួយនឹង8បាទមានន័យថាខ្ញុំត្រូវការអាប់ផុតអានេះជា string តជាមួយទៅនឹងតម្លៃរបស់ p មែនទេទៀត system.out.print បាទ area is មកជាមួយទៅនឹង a មែនទេពេលនេះយើងអាចរ៉ាន់បាន6ឃើញទេបាទយើងអាចរ៉ាន់ចូលនឹងបានអ្វីដែលខ្ញុំចង់ប្រាប់ពួកយើងអាចចូលទៅក្នុង project folder បាទតើជាថ្មីអ្នកទាំងអស់គ្នានឹងឃើញ2 file ហ្នឹងបាទចូលក្នុង project folder មកបាទឃើញ2 file ហ្នឹងទេបាទឃើញ2 file លោកមែនទេអញ្ចឹងអ្នកទាំងអស់នេះអាចដំណើរការចូលទៅ